ែបតមជ្ឈតោសំអត្តផលគឺផលជាទីគាត់ទាំងណែអ្នកប្រាថ្នាហើយហើយចូលឯស្រែកតតអ្នកឲ្យបានចាំរួរាន់ស្វាន់ចាត់សាពេបរេតសង្កបាសំកំរែត្រាចំពួនចូលពេញតាអ្នកចន្ទោបានរសាយថាដូចចាំក្រោះថ្ងៃ15កាលមនីយោទរសាយថាមុសាប្រកាមនីមានវាស្មីដរំរឿងជាកែវិស័យហើយញាតិក្តីប្រាថ្នាតែពួងឲ្យសម្រេចបានអកសទាតាមេធាវីកថាមិនសមហេតាបុគ្គលមានប្រាជ្ញាដែលមានចិត្តតម្កល់ត្រង់ក្នុងធម៌ដល់ប្រសាឲ្យដែលជាអ្នកឲ្យនៅទានបុគ្គលដល់ប្រសាទេពភូតមនុស្សាវាអកបតោដែលតែមកដល់ហើយជាទេវតាឬមនុស្សក៏មិនបានដល់នៅធាវីជាអ្នកប្រសាឲ្យរីករាយសប្បាយកោតលាកម្មតតកញ្ញាមនកាយេនាមេកាមនសាតិកសេសបកកម្មកលានេសតតាសញ្ញិណោអាតយេចសតតាសញ្ញិណោកសំពញ្ញបលំមយំសពពេញទីកវន្តកាយេតំកតំទវិតិតំវណ្ណំបញ្ញបលំមយំអំបតេរៈពន្ធានិវេតយំសក្កេលោកំមយេកតតាទីវន្តារហេតុកាមនំញាំពោចនំសក្កេលពន្ធមមជេតសារេសំផលញ្ញាតាយត្រាក្នុងបរតនកាយនោះបរទេជោជាផលសម្រាប់ជោជាផលសម្រាប់ជោជាផលអត់មកដាក់មកវត្តចាហើយដាក់មកដល់ផងហ្នឹង